Ouais. ថ្ងៃនេះខ្ញុំមានការប្រាំងមួយប្រាំងអ្នកផ្ទះនៅខាងភ័យហោហើយដឹងថាប្រាំងអីអត់ស្រែកដីរសជាតិវ៉ាសាប៊ីហើយខ្ញុំកំពុងជីពីស្ទឹងមានជ័យទៅខាងភ័យហោទៅប្រាំងពួកគាត់ចង់ដឹងថាទឹកមុខពួកគាត់យ៉ាងណាឆ្ងាញ់ឬមិនឆ្ងាញ់ស្ថិតនៅក្នុងខេត្តពោធិ៍សាត់ទី9ភ្នំធ្មោចអូអូបន្តទៅហឺបងអាចទៅធ្វើមិនអ្ហ៎ថាផ្លួរវ៉ាអត់ហើយទេអានោះដល់ដាក់ចូលមាត់ពេញមិនឆ្ងាញ់តែនេះហ៎នេះមិនស្រែកដីបើឲ្យលត់តិចតិចចឹងវាហិលអូហាម៉ាឆ្ងាញ់មែនដាក់មកក្តាប់ហ៎អមអីចាំនេះឆ្ងាញ់អត់ឆ្ងាញ់អ្ហ៎ខ្ញុំខ្លងអ្ហ៎ខ្ញុំជក់មាត់អូយខ្ញុំសុបាក់អូមើលបែមុខមកណែគៀអត់បាននិយាយហ្នឹងមកឆ្ងាញ់រសជាតិមិនដែររសជាតិមិនឆ្ងាញ់តែថ្មីពីមិនដាច់អត់ឡាអត់ឡាអាហាគេសិរហៅអត់ហមងហមមិនចឹងស្រ័យមកអូកើតសោះលើហមហាហាចឹងយ៉ាយ៉ាយ៉ា